รัฐมนตรีกระทรวงพาณิชยกรรมบัญชีปีโกบํานองក្នុងការរៀបចំសន្តិសុខស្វ័យចន្ទទីពិភពលោកលើកទី10លោកជំទាវចោមលីមុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មគូបញ្ជាក់ពីគោលបំណងក្នុងការរៀបចំសន្តិសុខស្វ័យចន្ទទីពិភពលោកលើកទី10ដើម្បីប្រមូលផ្ដុំអ្នកពាក់ព័ន្ធក្នុងវិស័យស្វ័យចន្ទទីទាំងក្នុងស្រុកនិងអន្តរជាតិពិភាក្សាចែករំលែកបទពិសោធន៍សម្រាប់ជំរុញវិស័យស្វ័យចន្ទទីកម្ពុជាដើម្បីស្វែងរកទីផ្សារក្នុងតំបន់និងពិភពលោករួមទាំងការដាក់តាំងពិព័រណ៍និងការកសាងបណ្ដាញវិស័យស្វ័យចន្ទទីលើពិភពលោកការបញ្ជាក់បែបនេះដោនឡូតថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបការបញ្ជាក់បែបនេះក្នុងឱកាសអញ្ជើញចូលរួមក្នុងពិធីបើកសន្តិសុខស្វ័យចន្ទទីពិភពលោកលើកទី10ឆ្នាំ2024ដែលប្រារព្ធធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែកុម្ភៈឆ្នាំ2024នៅខេត្តសៀមរាបក្រោមអធិបតីភាពឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវចោមនិមលបានបញ្ជាក់បន្ថែមទៀតថាកម្ពុជាមានផ្ទៃដីដាំដុះស្វាយចន្ទីប្រមាណ472,946 ហិកតានិងទទួលបានទិន្នផលសរុបចំនួន709,419តោនចំណែកឯការនាំចេញគ្រាប់ស្វាយចន្ទីឆៅទៅទីផ្សារអន្តរជាតិបានចំនួនប្រមាណ656,000តោនទៅកាន់ប្រទេសចិនជប៉ុនបង់ក្លាដេសឥណ្ឌាវៀតណាមនិងថៃនិងគ្រាប់ស្វាយចន្ទីកែច្នៃទៅកាន់ប្រទេសចិនសាធារណរដ្ឋឆែកជប៉ុនកូរ៉េខាងត្បូងហូឡង់វៀតណាមនិងសហរដ្ឋអាមេរិក